Congratulations, Mr. President. លោកប្រធានាធិបតីโจไบเดนបានស្បត់ចូលកាន់មុខតំណែងជាប្រធានាធិបតីថ្មីរបស់សហរដ្ឋអាមេរិកទី46កាលពីថ្ងៃទី20ខែមករាឆ្នាំ2021ក្នុងពិធីមួយដែលដឹកនាំដោយប្រធានតុលាការកំពូលគឺលោក John Robert នៅឯអាគារវិមានសភាក៏ប៉ុន្តែគ្មានវត្តមានអតីតប្រធានាធិបតីចេញពីតំណែងគឺលោក Donald Trump នោះទេនេះក៏ដោយសារតែភាពចម្រូងចម្រាសនៃការបោះឆ្នោតកាលពីថ្ងៃទី3ខែវិច្ឆិកាឆ្នាំ2020ដែលលោក Trump ចោទថាមានការកេងបន្លំប៉ុន្តែត្រូវបដិសេធពីក្រុមអ្នកប្រជាធិបតេយ្យនិងតុលាការថាជាការចោទប្រកាន់ដែលគ្មានភស្តុតាងទៅវិញទោះជាគ្មានច្បាប់ចែងថាប្រធានាធិបតីចេញពីតំណែងត្រូវតែមានវត្តមាននៅឯពិធីស្បត់ចូលកាន់មុខតំណែងរបស់ប្រធានាធិបតីថ្មីក្តីតែដោយសារសហរដ្ឋអាមេរិកមានទំនៀមទម្លាប់និងការរំពឹងទុកបែបនេះកន្លងមកអវត្តមានរបស់លោក Trump បានធ្វើឲ្យមានការរំជើបរំជួលមិននឹកស្មានដល់នៅពេលដែលគេដឹងនិងឃើញច្បាស់ដោយការគ្រងទុករបស់លោក Trump មិនបានផ្ដល់តម្លៃដល់ដៃគូប្រជែងនយោបាយរបស់លោកនៅក្នុងពិធីស្បត់ចូលកាន់មុខតំណែងប្រកាសមែននោះក្រមពលរដ្ឋខ្មែរកាន់នៅតាមបណ្ដារដ្ឋមួយចំនួនបានសម្ដែងការខកចិត្តនិងគិតពីកេរ្តិ៍ឈ្មោះជាង240ឆ្នាំរបស់សហរដ្ឋអាមេរិកជាបិតាលទ្ធិប្រជាធិបតេយ្យពិភពលោកមានស្រុកកំណើតនៅខេត្តកំពង់ចាមលោកជាមាសពលរដ្ឋខ្មែរអមេរិកាំងមកពីទីក្រុងភីឡាដែលភ្យ៉ាបានមករស់នៅក្នុងសហរដ្ឋអាមេរិកជាង30ឆ្នាំលោកថ្លែងថានេះគឺជារឿងកម្រនឹងកើតមាននៅក្នុងប្រវត្តិសាស្ត្រនៃលទ្ធិប្រជាធិបតេយ្យរបស់សហរដ្ឋអាមេរិកនៅក្នុងរយៈពេលជាច្រើនឆ្នាំកន្លងមកដែលមិនធ្លាប់ឃើញប្រធានាធិបតីចេញពីតំណែងមិនចូលរួមអបអរសាទរប្រធានាធិបតីថ្មីខ្ញុំគិតថាចំពោះលោកសំយើងមានការសោកស្ដាយប៉ុន្តែនេះជាស្រុកមានសេរីភាពយើងមិនអាចឬក៏រដ្ឋធម្មនុញ្ញអត់មានចែងថាប្រធានាធិបតីនឹងត្រូវទៅនៅនឹងវាអត់មានតែយើងក៏សិទ្ធិរបស់គាត់អានេះខ្ញុំគិតថាទុកឲ្យប្រជាពលរដ្ឋអាមេរិកគេវាតម្លៃលោក Trump នឹងឲ្យក្រោយលោកបានបន្តថាជាប្រប្រែងនេះយូរយារណាស់មកហើយគឺប្រធានាធិបតីតែងតែផ្ដល់តម្លៃជូនគ្នាទៅវិញទៅមកក្រោយពីលទ្ធផលនៃការបោះឆ្នោតដែលពលរដ្ឋបានសម្រេចចិត្តនោះបានចេញប្រកាសឲ្យដឹងពេលដែលប្រធានាធិបតីឡើងថ្មីមកអតីតប្រធានាធិបតីនឹងត្រូវដល់កិត្តិយសដល់អ្នកស្នងតំណែងហ្នឹងមិនថាតែប្រធានាធិបតីទេដែលផ្ទេរតំណែងឬក៏ចូលរួមផ្ទេរអំណាចដោយរលូនកន្លងមកក្រោយការបោះឆ្នោតម្ដងនោះសូម្បីតែបេក្ខជនប្រធានាធិបតីដូចជាលោកស្រី Hillary Clinton បេក្ខជនប្រធានាធិបតីគណៈបកប្រជាធិបតេយ្យដែលបានឈ្នះសន្លឹកឆ្នោតពលរដ្ឋទូទាំងប្រទេសជិត3លានសន្លឹកក៏ប៉ុន្តែចាញ់ចំនួនសម្លេងអង្គប្រតិភូក្នុងការបោះឆ្នោតកាលពីឆ្នាំ2016ក៏ត្រូវប្រគល់ជ័យជំនះជូនលោក Donald Trump ដែរស្រដៀងគ្នានេះដែរគឺសម្លេងណោតរបស់លោកអតីតអនុប្រធានាធិបតីអាល់ហ្គ័របេក្ខជនប្រធានាធិបតីខាងគណៈបកប្រជាធិបតេយ្យក៏បានប្រគល់ជ័យជំនះជូនទៅលោក George W. Bush ដែរដោយសារតែកាលពីការបោះឆ្នោតឆ្នាំ2000លោកអាល់ហ្គ័របានឈ្នះសន្លឹកឆ្នោត500,000មែនតែការប្តឹងប្រដាល់នៅក្នុងរដ្ឋ Florida បានធ្វើឲ្យលោកចាញ់ក្តីដោយអំណាចតុលាការកំពូលហើយលោកហ្គ័រសុខចិត្តប្រគល់ជ័យជំនះដល់លោក Bush ដើម្បីការរួបរួមជាតិលោកយ៉ាប់គឹមតឹងពលរដ្ឋខ្មែរអមេរិកាំងនៅក្នុងរដ្ឋ Virginia បានថ្លែងថាលោកសោកស្ដាយនិងនឹកមិនអស់ចិត្តថាសហរដ្ឋអាមេរិកបានកើតមានការដែលមិនផ្ដល់តម្លៃគ្នានិងទទួលស្គាល់ការពិតទទួលស្គាល់ការចាញ់និងឈ្នះដែលជាវប្បធម៌ដ៏ល្អរបស់សហរដ្ឋអាមេរិកក្រោយការបោះឆ្នោតជាយូរមកហើយខ្ញុំតែងតែថាមានចិត្តរីករាយនៅក្នុងសហរដ្ឋអាមេរិកដែលបានឃើញអ្នកចាញ់សរសើរអ្នកឈ្នះប៉ុន្តែពេលនេះខ្ញុំមិនអាចនិយាយអាចអួតប្រាប់អ្នកផ្សេងទៀតអញ្ចឹងបានទេពីព្រោះអ្នកចាញ់អត់បាននេះបង្ហាញសេចក្តីសរសើរទៅអ្នកឈ្នះហើយមិនទៅចូលរួមនៅក្នុងការតម្លើងស័ក្តិប្រធានបៃថ្មីផងទៀតលោកនួនវាសនាជាពលរដ្ឋខ្មែរអមេរិកាំងនិងជាសមាជិកក្រុមប្រឹក្សាក្រុង Lowell រដ្ឋ Massachusetts បានអះអាងថាជាធម្មតាអិសរាជជននយោបាយសហរដ្ឋអាមេរិកបានបង្ហាញភាពជាអ្នកដឹកនាំនៅពេលផ្ទេរតំណែងនិងអំណាចយើងដឹងហើយចរិតរបស់អ្នកដឹកនាំសហរដ្ឋអាមេរិកនេះគឺល្អប្រពៃណាស់ជាពិសេសពេលដែលស្បតនឹងគេដូរតំណែងនឹងគេដូរអ្នកដែលថាចេញទៅនឹងគាត់ថានឹងផ្ទេរតំណែងនៅជាសាធារណៈឲ្យប្រជាពលរដ្ឋឃើញថាអានេះជាប្រទេសដ៏អស្ចារ្យមួយតែចរិតអានេះជាចរិតរបស់អ្នកដឹកនាំបានន័យថាចរិតរបស់លោក Donald Trump គឺថារបៀបក្នុងឯងជាឃើញហ្នឹងម្ល៉េះហើយគឺថា
จรักมันเหมือนจรักจีเนตเด็กน้อมตีก็ปัญไตลูกปัญไทม์ถ่านนี่เชื่อใจเพียบนังกาสำหรับจัดจีบกุลระบอเนตเด็กน้อมในเปเอสระจนเดตในคณะประสาทินารอดบานสำหรับจัดมกโจรวมในขนมปุถีสปอตโจกันมกดำไนระบอลูกโจไบเดนลูกเชื่อมีบานจุลสดียงขณีได้ถ่านนี่เชื่อเรื่องบกุลตีก็ปัญไตลูกพอดอจุดถ่อดอคณะประสาทินารอดได้ได้บานเป็นจุนมนุษย์ชีจราดำใบโจรวมอบอสาเตอร์ลูกไบเดนครูนิมตอลยังมีดำไรถ่านนี่เชื่อเรื่องบกุลมันอายห้ามควักมาเนี่ยไอ้ขนมกันนะประชาธิปไตยเราต้องออกนั่งก้มเมนออกมาต้องออกได้เคยมีออกกุญลูกไปประธานไมค์เพนส์กวาดบังฮางมกวาดในขนมเป็นนั่งเวช่วยเลือกมกเลือกมอดสำหรับเนี่ยการอนาคตไม่ดังได้สำหรับลูกจูบไบเดนได้มีดักน้องคณะประชาธิปไตยจีจราบานโจรวมออบออสาเตอร์ลูกโจไบเดนได้โดยเชียร์ลูกอัตยตะประธานาธิบดีจอร์จดับเบิลยูบุสลูกอนุประธานาธิบดีไมค์เพนส์นั่งลูกมิชแมคคอนเนลจีอัตยตะมีดักน้อมสำเร็จพิจารณ์ขนมพฤษภีมันแม้นปรอดขมายบริกังแต่งออสตายุลสรอบโดยคณีจมพูกาได้ลูกทรัมคมีนวัตเมียนในเปสบอตโจกันมกดำไนลูกโจไบเดนประธานาธิบดีทำไมเมื่อปีคณะปะประชาธิปไตยนุตีลูกมุ้ยจมร้อนเนี่ยความเตาคณะปะสาธินารอดมันเนี่ยเมื่อปีรอดแมรี่แลนด์บานปรอดดำไลดอนลูกโดนัลด์ทรัมได้มันบานบังหายคล้วนดอยจัดตกถ่านี่มีในทางลูกทรัมมันพร้อมโจชันหนึ่งบอบบองเช้าในกาจมตัวระบอบโลกดำใบดอกหยุดติดท้อหนึ่งกาปึ๊ดเติมมุกเตียนน้องในเด็กกระทาก็ตรานงเมตตาสู่คุณตาตะเกียดลูกบ้านบันไทม์สกดายถาลูกทรัมป์ตรมีนเมทวีหล่อดำใบกาปีโลกดอยซาเมดักนอมกรมมาเตพิจารณ์ขนมพฤษภีจังจอดประกันดะตุลูกทรัมป์ปีบอดได้เกจจอดประกันทาบานยุ่งยงเอาเนี่ยความเทรโลกบ้านประพฤติอำเภอหังซานังกบกัมในเปสมรกโจขนมอากีสภีบันดาลเอาเมียนมนุสลับนังระบุขณะได้สภีแตงปีธนกำปงรอบสันลักชนาวในอังบอชนาวเชียปิธีกานังตามรถทอมนุนดำใบเป็นเจ้าปีเจจุ่มเนี่ยระบอลูกโจไบเดนกรมปรักไม้เมกังบานอาังถาตูเจียกาตัวว่าระบบลูกทรัมนังกาจอดประกันระบบโลกปีกาเกย์บรรลมสลักชนาทบังฮันทาเจียสุดสไรเพียบได้พอดอจูนตามฉบับดอลปอร์ดอเมริกันกรุบรูปไรก็ปนท้ายดอยซาเกโรกเหมือนเคยนุกบานเฟอร์เอาไอกาจอดประกันระบบลูกทรัมจีเรื่องมันสำหัดพอลนังบังฮันกาใบบะคลั่งขนมปฏิเฮมริกบรรทัดเลื่อนนี้กรมเนี่ยวิพีสถานการนโยบายขนมดับบานอาซีนังซาร์ดอเมริกบานดักจำงอลปีกาใบบะนโยบายขนมปฏิเฮมริกนังตูเนตีเจียสกอลระบบสหรัฐอเมริกาได้ขนมเปปิพิษาในการประเจียมนาจิมวยหนึ่งชั้นนั่งประเทศมหาอำนาจมวยจำนวนเตียนหนุ Today on this January day my whole soul is in this bringing America together uniting our people uniting our nationAnd I ask every American to join me in this cause. ក៏ប៉ុន្តែក្រុមពលរដ្ឋខ្មែរអាមេរិកបានដាក់ក្តីរំពឹងថាសារនយោបាយអំពីការបង្រួបបង្រួមជាតិរបស់លោកโจ Biden ដែលបានបញ្ជាក់ពីការបដិញ្ញាថានឹងដឹកនាំប្រទេសដែលបែកបាក់ក្រោយការបោះឆ្នោតដែលមានការចោទប្រកាន់ពីការកេងបន្លំនោះបានអំពាវនាវឲ្យមានការរួបរวมគ្នាដើម្បីស្ដារប្រទេសនេះនិងជំនះឧបសគ្គដែលកំពុងប្រឈមរួមគ្នាដោយមិនពឹងទៅលើបុគ្គលណាមួយក៏ប៉ុន្តែត្រូវរួមគ្នាទាំងអស់ពីទីក្រុង Long Beach រដ្ឋ California លោកប្រាក់សេរីវុឌ្ឍជាពលរដ្ឋខ្មែរអាមេរិកនិងជាប្រធានសហព័ន្ធខ្មែរកម្ពុជាក្រោមបានថ្លែងកោតសរសើរលោកប្រធានាធិបតីថ្មីគឺលោក Joe Biden ទាំងទឹកចិត្តផ្ទាល់ខ្លួននិងគោលនយោបាយរបស់លោកមិនគិតពីការសងសឹកនិងការប្រើកំហឹងដោះស្រាយបញ្ហាទេទោះជាមានកំហឹងការបែកបាក់ខ្លាំងក្រោយការបោះឆ្នោតក្តីប៉ុន្តែចំពោះគាត់វិញគាត់និយាយតែពីរឿងបង្រួមជាតិទាំងគណៈបកសាធារណរដ្ឋក្តីគណៈបកជាតិតៃនេះព្រោះសាធារណរដ្ឋអាមេរិកមិនអាចមានលក្ខណៈសម្បត្តិជាមហាអំណាចខ្ពស់ដោយសារតែគណៈបកមួយចំនួនត្រូវការពលរដ្ឋអមេរិកទាំងសងខាងគ្រប់គណៈបកទាំងពីរនោះគណៈគាំទ្របាទតែខ្ញុំជឿថានឹងមានការសម្រួលទៅមុខយ៉ាងច្រើនដោយឡែកសម្រាប់នយោបាយការបរទេសវិញលោកប្រាក់សិវុតរំពឹងថាលោកโจ Biden នឹងដោះស្រាយបានល្អប្រសើររួមទាំងជាមួយនឹងប្រទេសចិនសហភាពអឺរ៉ុបរុស្ស៊ីនិងសម្ព័ន្ធមិត្តផ្សេងៗទៀតដោយផ្អែកលើបទពិសោធន៍កិច្ចការនិងសមត្ថភាពរបស់លោក Biden និងសមាជិកគណៈរដ្ឋមន្ត្រីរបស់លោករីកាពីរដ្ឋ North Carolina ខ្ញុំសុកខេមរា VOA